សំណួរ3កុកថ្ងៃនេះជំរាបសួរថាខ្ញុំមិនធូរដៃឲ្យចោះកុំឲ្យថាខ្ញុំធ្វើបាបនារីភេទពេលដែលចាញ់ខ្ញុំកុំនិយាយថាដោយសារតែមិនធូរដៃឲ្យសោះណាបាទដឹងហើយអ៊ំស្រីដៃអូនដាក់លើដៃបងដាក់គ្រប់3ដងចាញ់ទឹកសតានោះជាអ្វីទៅនោះច្បាស់ជាគេកាន់ម្សៅហើយត្រូវហើយពិតជាឆ្លាតមែនជើងចាស់ណាវ៉ាប៉ាប៉ាប៉ុនស្លឹកម្លូប្រហងក្រហមមិនមានជុកតើបណ្ដៅនេះជាអ្វីទៅអីយ៉ាអូកលាដែរនោះអានឹងងាយស្រួលណាស់គឺស្លឹកត្រចៀកគូមិនមែនទេស្រុកខ្ញុំគេហៅស្លឹកត្រចៀកក្របីស្លឹកត្រចៀកគូទេបើឆ្លើយតាមខ្ញុំយើងស្មើគ្នាបើមិនតាមខ្ញុំគឺចាញ់ក្របីក៏ក្របីទៅចឹងស្មើគ្នាខ្លួនខ្ញុំថ្លាដូចកញ្ចក់ទឹកភ្នែកអូនស្រក់នៅពេលត្រូវកម្ដៅថ្ងៃតើជាអ្វីទៅអានឹងច្បាស់ជាស្រីស្រីកំពុងតែខូចចិត្តរឿងស្នេហាហើយខុសហើយតាំងពីកើតពោះម៉ែមិនដែលលើបដៅនេះទេអានឹងភ្នែកគេមានបញ្ហាទើបត្រូវថ្ងៃបានខោហើយគឺតកកបរោះម្នាក់មកពីភូមិថ្មីអង្គុយលើកៅអីជក់បារីអាឡង់ដឡងតើនោះជាអ្វីទៅនោះគឺកំសៀវដាំទឹកមែនតែនឹងប៉ុន្តែស្រុកខ្ញុំគេថាអញ្ចឹងឥឡូវតាមខ្ញុំឬមិនតាមបើតាមខ្ញុំចិត្តទុកថាស្មើគ្នាបើមិនតាមទេចាញ់ឯងមានល្បិចច្រើនមែនបរោះម្នាក់តាមស្រឡាញ់នារីម្នាក់ពេលដែលបរោះនោះជូនកដោទៅស្រីស្អាតនោះស្រាប់តែនារីនោះស្រឡាញ់ភ្លាមតើកដោនោះជាអ្វីទោះច្បាស់ជាជញ្ជិនពេជ្រ5ការ៉ាត់ខោហើយចឹងមានតែ10ការ៉ាត់ខោហើយចង់មានតែ20ការ៉ាត់មិនមែនទេកាដូនោះក្លិនក្រអូបហើយធ្វើឲ្យស្បែកនារីនោះស្រស់ស្អាតគឺសាប៊ូដុសខ្លួនម៉ាឡេសាសាប៊ូដុសខ្លួនម៉ាឡេសាផ្សំពីធម្មជាតិ 100% និងទឹកដោះគោផ្ដល់វីតាមីននិងធ្វើឲ្យស្បែកមានសំណើមល្អសរលោមស្អាតនិងមានក្លិនក្រអូបស្រស់ស្រាយពេញមួយថ្ងៃសាប៊ូដុសខ្លួនម៉ាឡេសាគុណភាពល្អឥតខ្ចោះផលិតនៅប្រទេសអ៊ីតាលី